បារាំងប្រកាសស្វាគមន៍ការសម្រេចចិត្តរបស់កម្ពុជាថៃក្នុងបំពេញការងាររួមគ្នាដើម្បីដោះមីននៅតាមព្រំដែន។ ប្រទេសបារាំងស្វាគមន៍ចំពោះភាពរីកចម្រើនក្នុងក្របខ័ណ្ឌនៃកិច្ចប្រជុំថ្ងៃទី10ខែកញ្ញារបស់គណៈកម្មាធិការកិច្ចការព្រំដែនទូទៅរវាងកម្ពុជាថៃ ហើយជំរុញឲ្យភាគីទាំងពីរបន្តកិច្ចសន្ទនានិងកិច្ចសហប្រតិបត្តិការដើម្បីគោរពតាមបទឈប់បាញ់នេះ បើតាមសេចក្តីថ្លែងការណ៍របស់ស្ថានទូតបារាំងប្រចាំនៅភ្នំពេញ ដែលបានផ្សាយលើទំព័រ Facebook នាព្រឹកថ្ងៃទី16ខែកញ្ញា។ បើតាមស្ថានទូតប្រទេសបារាំងស្វាគមន៍ជាពិសេសការសម្រេចចិត្តរបស់ភាគីទាំងពីរក្នុងបំពេញការងាររួមគ្នាដើម្បីដោះមីននៅតាមព្រំដែន។ ជាមួយគ្នានេះ បារាំងបញ្ជាក់សារជាថ្មីថានៅការគាំទ្រដ៏ពេញទំហឹងរបស់ប្រទេសម៉ាឡេស៊ីដែលជាប្រធានអាស៊ានក្នុងកិច្ចខិតខំប្រឹងប្រែងទាំងនេះដើម្បីស្ថិរភាពក្នុងតំបន់។